ជាពិសេសគឺយើងឃើញថាកាលពីដើមគឺគាត់ធ្វើការនៅក្នុងភូមិរបស់គាត់គឺនៅតាមផ្ទះរបស់គាត់តែដោយសារតែយើងមានការស្វាស្វែងនិងរកជំនួយដល់គាត់ទៅតាមភូមិឃុំហ្នឹងគឺគាត់បានប្រចង់បង្កើតជារបស់មួយដើម្បីឲ្យគាត់ងាយស្រួលនឹងមានការងារធ្វើខ្ញុំជឿវានឹងការសង្គមណាស់ស្រុកផ្សេងៗគឺគាត់យើងបានបង្កើតភាសាគុំនារីមួយនេះបាទដើម្បីធ្វើការប្រមូលនៅអ្នកដែលមានជំនាញផ្នែកខាងតម្បាញរចនាបទទៅតាមប្រពៃណីខ្មែរគុំនីមួយៗ